ូមស្វាគមន៍មកកាន់នាទីផ្លូវពិតសូមគោរពនឹងជំរាបសួរទៅដល់ប្រិយមិត្តដែលកំពុងតាមដានស្ដាប់វិទ្យុគ្រូសា FM 94.5 ជាទីនឹករលឹកនៅពេលនេះផងដែរនាទីផ្លូវពិតបានវិលត្រឡប់ជួបជាមួយនឹងប្រិយមិត្តសាជាថ្មីម្ដងទៀតដែលនៅថ្ងៃនេះខ្ញុំបាទនឹងលើកប្រធានបទមួយដែលតាក់ទងជាមួយនឹងការរស់ឡើងវិញចង់ដឹងថាតើតបន្ទមានតន័យយ៉ាងណាសូមស្ដាប់ជាមួយនឹងខ្ញុំបាទចន្ទថាដូចតទៅបងវណ្ណាមានទ្រព្យសម្បត្តិច្រើនហើយមានភាពរីករាយជាមួយនឹងមិត្តភ័ក្ដិនិងគ្រួសាររបស់គាត់ជាប្រចាំប៉ុន្តែគាត់មិនជឿលើព្រះយេស៊ូវទេរីឯប្អូនសុជាតិវិញគឺជាអ្នកក្រប៉ុន្តែគាត់ជឿលើព្រះយេស៊ូវហើយពេលខ្លះគាត់ទទួលការបៀតបៀនទៀតផងពីព្រោះគាត់ដើរតាមព្រះយេស៊ូវតើអ្នកណាមានពរច្រើនជាងតើអ្នកចង់ធ្វើជាអ្នកណាចម្លើយសម្រាប់សំណួរនេះពឹងផ្អែកទាំងស្រុងថាតើព្រះយេស៊ូវបានមានប្រជញ្ញៈរស់ពីសគុតឡើងវិញឬយ៉ាងណាប្រសិនបើព្រះយេស៊ូវមិនមានប្រជញ្ញៈរស់ពីសគុតឡើងវិញទេនោះបងប្អូនណាស្ថិតក្នុងក្របខ័ណ្ឌប្រសើរជាងប្អូនសុជាតិប្រសិនបើព្រះយេស៊ូវពិតជាមានប្រជញ្ញៈរស់ពីសគុតឡើងវិញនោះប្អូនសុជាតិស្ថិតក្នុងលក្ខខណ្ឌប្រសើរជាងបងប្អូនណាពោលគឺគាត់មានពរច្រើនជាងការមានប្រជញ្ញៈរស់ពីសគុតរបស់ព្រះយេស៊ូវផ្លាស់ប្រែគ្រប់យ៉ាងទាំងអស់ដូច្នេះវាមានសារៈសំខាន់ណាស់ក្នុងការសិក្សាអំពីអ្វីដែលព្រះគម្ពីរបង្រៀនតាក់ទងជាមួយនឹងការមានប្រជញ្ញៈរស់ពីសគុតរបស់ព្រះយេស៊ូវពេលខ្លះខ្ញុំសួរថាប្រសិនបើព្រះគ្រីស្ទមិនមានប្រជញ្ញៈឡើងវិញទេតើអ្នកនៅតែទៅក្រុមជំនុំនិងដើរតាមព្រះយេស៊ូវទៀតទេសាវកពូបានសរសេរថាប្រសិនបើព្រះគ្រីស្ទមិនមានប្រជញ្ញៈរស់ពីសគុតឡើងវិញទេនោះការអធិប្បាយនិងជំនឿរបស់យើងគឺឥតអំពើហើយយើងជាស្មោះបន្ទាល់ខ្លាំងខ្លាយពីព្រះវិញយើងនៅក្នុងអំពើបាបនៅឡើយពួកអ្នកស្លាប់ទៅហើយបាត់បង់ហើយគ្រូបរិស័ទវេទនាលើសជាងមនុស្សទាំងអស់ទៅទៀតប៉ុន្តែព្រះគ្រីស្ទមានប្រជញ្ញៈរស់ឡើងវិញមែនការមានប្រជញ្ញៈរស់ពីសគតឡើងវិញរបស់ព្រះគ្រីស្ទគឺជាសេចក្តីពិតហើយជាមូលដ្ឋានដ៏សំខាន់ដែលគ្រូបរិស័ទជឿដូច្នេះវាមានសារៈសំខាន់ក្នុងការយល់អំពីការមានប្រជញ្ញៈរស់ឡើងវិញព្រះគម្ពីរសញ្ញាថ្មីទាំងមូលពឹងផ្អែកទៅលើសេចក្តីពិតហើយនេះគឺជាសេចក្តីពិតនៅក្នុងប្រវត្តិសាស្ត្រនៅថ្ងៃបុណ្យទី50សាវកពេត្រុសបានពន្យល់អំពីភាពចាំបាច់នៃការមានប្រជញ្ញៈរស់ពីសគតឡើងវិញរបស់ព្រះគ្រីស្ទចេញពីទំនើដំកើងជំពូកទី16នៅក្នុងសេចក្តីបង្រៀនរបស់ព្រះយេស៊ូវផ្ទាល់ព្រះអង្គបានទីយ៉ាងច្បាស់លាស់អំពីការមានប្រជញ្ញៈរស់ពីសគតឡើងវិញរបស់ទ្រង់អ្នកនិពន្ធការដំណឹងល្អទាំង4ផ្ដល់ភស្តុតាងបង្ហាញថាព្រះយេស៊ូវមានប្រជញ្ញៈរស់ពីសគតឡើងវិញហើយពួកសាវកដទៃទៀតក៏ផ្ដល់ភស្តុតាងនៅក្នុងសេចក្តីបង្រៀនជាសាធារណៈរបស់ពួកគេផងដែរការបង្ហាញអង្គទ្រង់ឲ្យគេឃើញរហូតដល់10ដងរបស់ព្រះយេស៊ូវបន្ទាប់ពីទ្រង់មានប្រជញ្ញៈរស់ពីសគតឡើងវិញមានកត្រាទុកនៅក្នុងព្រះគម្ពីរសញ្ញាថ្មីអត្ថបទនេះគឺដកស្រង់ចេញពីផ្លូវពិត .com សូមអរគុណប្រិយមិត្តដែលបានតាមដានស្ដាប់នាទីផ្លូវពិតតាំងពីដើមរហូតដល់ចប់ដោយសារតែពេលវេលាយើងបានមកដល់ហើយហើយនាទីផ្លូវពិតសន្យាជួបជាមួយនឹងប្រិយមិត្តនៅពេលក្រោយទៀតខណៈពេលនេះវត្តមានខ្ញុំបាទចន្ទថាសូមអរគុណសូមព្រះប្រទានពរព្រះគម្ពីរយូហានជំពូក14ខ6ព្រះយេស៊ូវមានបន្ទូលទៅគាត់ថាខ្ញុំនឹងហើយជាផ្លូវជាសេចក្តីពិតនិងជាជីវិតគ្មាននរណាម្នាក់អាចទៅកាន់ព្រះបិតាបានឡើយលើកលែងតែទៅតាមរយៈខ្ញុំ